ជាមួយនឹងវាមានដូចជាមានខ្មោចមានអីចឹងទៅអាចនិយាយបានថាយើងទៅដល់កន្លែងណាមួយយើងមានអារម្មណ៍មួយថាកន្លែងនេះnóស្រួលទេមានណាម្នាក់ដើរពីខាងក្រោយចឹងទៅហើយដូចជំរាបសួរពុកម៉ែបងប្អូនអរគ្នាខ្ញុំជួយបានសារជាថ្មីជាមួយនឹងវីដេអូទី7របស់ខ្ញុំដែលនៅក្នុង Channel YouTube មិញវិបលថ្ងៃនេះផងដែរខ្ញុំបាទក៏សូមលើកយកប្រធានបទមួយដែលតាក់ទងជាមួយនឹងភាពព្រឹកព្រួយដែរវាស្របទៅតាមវីដេអូមុនដែលខ្ញុំរំលែកនិយាយតាក់ទងជាមួយនឹងសាច់រឿងប្រភេទអបិយជំនឿមែនទេតែពេលនេះខ្ញុំចង់ចែកម្លែកមួយវាអាចនឹងតាក់ទងជាមួយនឹងការប្រុងប្រយ័ត្នរបស់យើងដែរនៅពេលដែលយើងដើរទៅទីណាក៏ដោយខ្មែរយើងមានជំនឿច្រើនដូចជាជំនឿការចូលទៅដល់ផ្ទះគេអីហ្នឹងគឺគេឲ្យមានតំណមច្រើនទីមួយគឺកុំឲ្យដេកខាងក្រោមភ្នំផ្ទះបាទអាចនិយាយបានថាភ្នំផ្ទះគេនឹងយើងមិនអាចទៅដេកក្រោមភ្នំផ្ទះគេអាចមានជំនឿមួយថាមានខ្មោចសង្កត់ឬមួយក៏មុំមានផ្ទះអីហ្នឹងគាត់ឲ្យឃើញនៅរូបរាងអីហ្នឹងហើយវីដេអូឃ្លីបនេះខ្ញុំនិយាយតាក់ទងជាមួយនឹងខ្មោចអ្នកណាឬក៏ខ្មោចនរណាមែនទេទៅនៅភាសាមួយនេះអាចនិយាយទៅស្ដាប់វាអត់សូវបានអត់សូវយល់ពីប្រយោគប៉ុន្តែខ្ញុំនឹងសង្កត់នៅអត្ថន័យមួយដើម្បីចែកជូនបងប្អូនមិត្តអ្នកស្ដាប់ទាំងអស់ឲ្យកាន់តែស៊ីជម្រៅហើយយល់មួយវិញទៀតផ្ដោតអារម្មណ៍និងចូលចិត្តក្នុងការស្ដាប់តាក់ទងជាមួយនឹងការនិទានមែនទេទៅមនុស្សមានពីប្រភេទទីមួយអ្នកខ្លះទៅគាត់ចូលចិត្តប្រភេទលក្ខណៈការនិទានដែលប្រឡោមលោកស្នេហាឬក៏ព្រេងនិទានអីផ្សេងហ្នឹងតែអ្នកខ្លះមួយចំនួនទៀតគឺគាត់ចូលចិត្តប្រភេទលក្ខណៈមួយថាចង់ស្ដាប់អភិបរន្ធត់ព្រឺព្រួយហ្នឹងប៉ុន្តែខុសប្លែកនៅក្នុងវីដេអូខ្ញុំជាទូទៅខ្ញុំតែងតែនិទាននៅសាច់រឿងមួយទៅតាមផែនបទនៅតាមតថភាពសង្គមលាយឡំជាមួយនឹងការអប់រំផ្សេងការលើកទឹកចិត្តប៉ុន្តែវានៅក្នុងស្ថានភាពមួយគឺសភាវៈព្រឺព្រួយនឹងដូចគ្នានៅក្នុងសភាវៈរបស់មនុស្សយើងវាមានញាណនៅពេលដែលយើងគិតទៅដល់រឿងញាណមួយគឺញាណទាំង7របស់យើងហ្នឹងវាមានញាណខ្លះទៅគឺឲ្យយើងដឹងថានៅស្ថានភាពមួយហ្នឹងវាមានដូចជាមានខ្មោចមានអីចឹងទៅអាចនិយាយបានថាយើងទៅដល់កន្លែងណាមួយយើងមានអារម្មណ៍មួយថាកន្លែងនេះnóស្រួលទេដូចមានណាម្នាក់ដើរពីខាងក្រោយចឹងទៅហើយដូចមានណាម្នាក់កំពុងតែឈួរសម្លឹងមើលយើងប៉ុន្តែគេពិតយើងអត់បានឃើញទៅជាក់ស្បែកនៃញាណរបស់យើងទី1នឹងទេវាអាចដឹងដោយសារតែញាណទី7របស់យើងហ្នឹងជាអ្នកប្រាប់បាទជាអ្នកកំណត់ឬក៏ប្រកាសឲ្យយើងបានដឹងដែលជាទូទៅនៅពេលដែលយើងទៅកន្លែងណាមួយមានអារម្មណ៍ថាកន្លែងហ្នឹងវាជាធ្លាប់មកម្ដងហើយភាសាមួយនេះជាធ្លាប់និយាយម្ដងមួយប៉ុន្តែដឹងថានិយាយនៅកន្លែងណាបាទវាសិស្សតែជាញាណរបស់យើងដូចជាប្រហាក់ប្រហែលណាដូចថាយើងទៅដើរលេងកន្លែងហ្នឹងមួយចឹងយើងមានអារម្មណ៍មួយថាកន្លែងហ្នឹងដូចជាមានអារម្មណ៍ថាបានមកដើរលេងហើយដូចជាធ្លាប់មកម្ដងហើយពាក្យហ្នឹងដូចជាធ្លាប់និយាយម្ដងហើយនេះគឺជាញាណនៃអារម្មណ៍ពិតនៃខ្លួនប្រាណរបស់យើងដែលមានវិញ្ញាណទាំង7ដែលនៅសន្តានហ្នឹងគេហៅថាវិញ្ញាណ4 10ត្រឡប់ចូលខ្លួនហ្នឹងឯងដែលភាសាខ្មែរយើងជាទូទៅប្រពៃណីខ្មែរយើងហ្នឹងគឺគេប្រើពិធីមួយគឺពិធីអង្វល់7នៅពេលដែលពិធីអង្វល់7បានបង្កើនឡើងគេច្រើនតែធ្វើនៅចំពោះអាពាហ៍ពិពាហ៍ក៏ដូចជាមានជំងឺឈឺឆ្កាត់ដូចជានៅក្នុងវីដេអូរបស់ខ្ញុំពិធីលើកកញ្ចើហ្នឹងក៏មានពិធីអង្វល់7ហ្នឹងដែរហើយខ្មោចស្លាប់ហ្នឹងក៏គេធ្វើពិធីអង្វល់7ដែរនៅពេលដែលគេរៀបនឹងលើកសាកសពនឹងចូលទៅក្នុងក្តារមឈូសហ្នឹងគឺគេប្រើពិធីអង្វល់7
vâng nó cứ kê vâng là bay xong là sự cái sốc rồi có đặt nó vì nhiên đừng lại ná để ba là sạch bạch tao ôi ngồi tỏ lọp ôi ngồi đơn thật luôn ai nâng nơi còn lại na một cục cung trộn người lên ở một cục một sọc này hỏi vì nhiên chúng người chán xem thành một chỉ tôi tới dương của bạn đang đã thà nó về để dương miền thành nó được luôn về ban để chi miền vị này được luôn nó về để dương miền vị này được thà nó về để dương thuộc kênh trên là nam mình nẹt dương phỏ về xa mũi anh về ban thà moát cái trôi trên á mà moát mình cua của rụp á ao anh anh để học bay đi với mình xong rồi thôi ơi để chặt te rồi còn nhẹ thai xa tam bòn đó cái bậc cảm đây thôi ơi miền ta ơi chu chặt cu riêng ru người cô bậc cân học học ru không để ba không ai to và tam chừng đi đây mà giống nó về để miền bằng hai ai muốn ăn xa vô tầm pe tới tầm ổn á ăn vô tầm pe để chờ anh tầm vô tầm cừu bò cừu mai này nè ông bay ở cặp kia xa xù trong đồng thang nhẹ đến thằng cào tay ở cặp và sọc mấy bằng cái chọc cu sọc mấy bằng chữ tặng nó cái tay nó hay nó pe nó cứ kia cứ phơi lên thang học cừu mê ba cừu thang và không nhẹ ta luôn cả đại chỉ hai người nhân chủng người đó cả đại hai nó không như đầu ní cứ sau ở khai cứ cả con chủng mũi nâng chủng mũi thà máu là nó cứ chỉ nhiên rồi bao giờ để ta mình tuôn tam cài tam pra rồi bao giờ sập bạch giang nóคือปานchỉ sòng màu làm tuôn này vì nhiên vì miền tây khá dương ai son là mọc tha vì nhiên trả tranh bị khluôn nhiều nó về là dương kênh rồi sập ấy nó tập bằng mò rồi sai rồi sập được cái hạt là màu tròn này chẳng hạn á về chiều sáng nó kia nó về ngày là mà dân tam cho nó bắt còn chưa chết kênh ngày vậy ta còn kênh ngày du bê vậy khỏi cho ăn ngày cho ăn này chẳng hạn bây nó cu sao cam phê nó dương đi po đồng địa mùi than dương cùng ráo đầy cùng ráo trương không có được bán á bà dương đang khuôn tại dương chặt bị kê nhưng ngay bên tay đây trương dương cùng ráo thôi bên tay việc nó ru riêng rồi bỏ dương thiệt bất rồi bỏ dương nó biết ấp công ráo tam dương để dương những cục cung cùng ráo ra cùng rau rồi cùng rau hồ độc bay như là bây giờ đông khuôn tới bay như họ thật sạch vì ai thà nó về để miên là nam mình mà háo tôi ra đó chương kênh của cung một soi như là nhai không khuôn chen lại khuôn dương ấp như cầm rau ấy mình cái rõm mình miên rồi bà dương nó còn sọc và soi rồi như là nhai nó tái miên nè từ tham mình phẹ rồi của bông ô nè nó bài nó về hào chung tận ở nhẹ lòng này nó dương chạp nhẹ chiên dương chi gì mình ra khăn mà về để chơi kênh nãy như mình ra nó prao về để du chiên cây màu đặc màu ở hào gì như hai cứ chi bình nhiên này dương về để chơi kênh luôn lũ tới bình nhiên là bỏ dương nó rồi sai rồi sạch hạt tới ngày bà ôi dương rồi lực nó khơi ruộng rào xem đây là cái hạt đi rồi sọp nó ai và tay nó không bị chia sát nhưng có bán sắc xa trào treo chủ mùi nên nọt cũng được bị chia sát lúc ban vậy tha nó phải để dương kênh dương kịch ấy mùi với cuộc bao bỏ dương nó phục vụ mà tôi cho nó này cả kịch nó phải để cuộc bao bỏ dương kịch khi bảo nâng cao là nó kịch một mà như cái tổng kịch dương ấy mùi nó thế cả nó phải để dương kênh luôn luôn tôi ác cuộc bao dưới nó phải to kịch ở này ấy vừa ở nghe này thay chỉ kênh rồi sao tại tam cặp tất cuộc bao dương nó cũng cung tịch kịch dương ở này tê bạn và cái ta nhiều cuộc đây thà
រៀនសម្រាលខ្លួនឲ្យស្រាលបាទដោះទុកនៅកង្វល់ទាំងឡាយណាដែលធ្វើឲ្យមងសៅនៅក្នុងចិត្តដែលកុំឲ្យមានការបាក់ទឹកចិត្តកាត់ឡើងដែលកុំឲ្យមានការគិតតប់ប្រមល់កាត់ឡើងអ្នកទាំងអស់គ្នាជឿទេថាពិភពលោកនេះមានខ្មោចហើយពិភពលោកនេះអត់មានខ្មោចនៅតាមមតិមួយចំនួនគឺមតិអបិយជំនឿគឺជឿបាទជឿថាពិភពលោកនេះពិតជាមានខ្មោចមែនប៉ុន្តែក្នុងវិទ្យាសាស្ត្រគឺថាពិភពលោកនេះគ្មានខ្មោចទេបាទនេះគឺជាការវិញ្ញាណមួយដែលយើងអាចនិយាយបានថាវាពិតឬមិនពិតប៉ុន្តែនៅក្នុងធម៌ព្រះពុទ្ធសាសនាព្រះអង្គបាននិទានមកថារូបរាងកាយមនុស្សតើស្លាប់ហើយគឺចាប់បដិសន្ធិអីបាទកើតចាស់ឈឺស្លាប់ភ្លៀងចាប់ផ្លែតាមចិត្តនៃចំណងរបស់ខ្លួនដែលខ្លួនអាចគិតដូចជាក្នុងរឿងពុទ្ធប្រវត្តិក៏មានស្ដែងចេញដែរតាក់ទងជាមួយសង្ឃព្រះអង្គគាត់ស្រឡាញ់ចពោបាទសុំលើកចូលទៅព្រះអង្គគាត់ស្រឡាញ់ចពោព្រះអង្គស្រឡាញ់ណាបាទអត់ហ៊ានគ្រួងាយតែដល់ថ្ងៃមួយហ្នឹងគាត់សង្កត់ស្រាប់តែសង្កត់ទៅគាត់ខ្លាចទៅជីងចាក់នៅក្នុងច្បងពិវរហ្នឹងបាទនេះគឺជាហេតុផលដែលលោកបានសម្ដែងមកថាតាស្លាប់ហើយគឺចាប់បដិសន្ធិហើយតាមចិត្តតាមវិញ្ញាណហេតុផលអីបានគាត់ទៅចាប់បដិសន្ធិជាសត្វចិញ្ចក់នៅក្នុងវិភពដោយសារតែមុនគាត់ស្លាប់គាត់សង្កត់នោះគឺគាត់នឹកឃើញចពោរបស់គាត់អាត្មាអញតន់បានវិចពោហ៎ឥឡូវអត់ចង់តន់ស្លាប់ទៅណាទេនេះគឺជាចិត្តមួយដែលប្រពៃណីតាមភូមិខ្ញុំនៅពេលដែលមានមនុស្សអាចថាគាត់ឈឺខ្លាំងអាចថារោដំណោះស្រាយឡើងបានណាវាដល់ផ្លូវតលហើយនិយាយបានថាអស់ជំរើសហើយគឺយកមកដាក់ឲ្យក្រាលនៅកន្ទេលបាទគឺគេធ្វើពិធីសូត្រកាវតាហ្នឹងគឺគេចង់ឲ្យមនុស្សដែលឈឺរៀបនឹងរោថ្ងៃស្លាប់ហ្នឹងមិនដឹងថាទៅថ្ងៃណាមកថ្ងៃណាទេព្រោះវាអស់ជំរើសណាឈឺទឹកនៅកន្ទេលណាហូបអីមិនបានអីហ្នឹងឲ្យមកស្ដាប់ធម៌បាទឲ្យមកឆ្លល់ពីធម៌ពេលដែលគេសូត្រកាវតាហ្នឹងគឺគេឲ្យមានអាចារ្យមានចាស់មកសូត្រ 4-5 ថ្ងៃគេមានពិធីចាប់ផ្ដើមរហូតដល់ពិធីបញ្ចប់នៃសូត្រកាវតាហ្នឹងគេអាចសូត្រមួយអាទិត្យឬមួយក៏ 3-4 ថ្ងៃទៅតាមបងប្អូនកូនចៅដែលគេអ្នកកំណត់តាមធនធានព្រោះដល់ពេលទៅហ្នឹងគឺគេត្រូវមានហើយបច្ច័យតិចតួចភេទជ្ជៈតិចតួចដើម្បីអីជូនចាស់ដែលគាត់ទៅសូត្រហ្នឹងបាទទៅជួបជុំសូត្រធម៌សូត្រមន្តអីហ្នឹងប្រកេនព្រះអង្គអញ្ចឹងទៅបាទប៉ុន្តែមានពេលខ្លះមនុស្សម្នាក់ហ្នឹងនៅពេលដែលគាត់ឈឺខ្លាំងឬក៏មានបញ្ហាខ្លាំងដល់ថ្នាក់សូត្រកាវតាចប់ទៅគាត់អាចដើរបានវិញបាទគាត់អាចដើរបានអីបានអាចថារៀងធូរស្រាលបាទមិនដឹងជាមូលហេតុអីនេះគឺជានៅក្នុងសាសនាពុទ្ធសាសនាមួយនៅតំបន់ខ្ញុំហ្នឹងគឺឃើញនិយមហើយបាទអ្នកខ្លះទៅសូត្រមិនទាន់ចប់ទៅបាត់ទៅបាទដាច់ខ្យល់មិនទាន់បានបិទផងដល់ពិធីទៅបញ្ចប់នៃកាវតានឹងផងក៏ស្លាប់បាត់បង់ទៅចឹងទៅបាទនេះគឺជាខ្មោចមួយណាជាខ្មោចនេះគឺនៅទួងជុំវិញខ្លួនយើងនឹងឯងតាមអារម្មណ៍ឧទាហរណ៍ថាយើងទៅក្នុងព្រៃយើងកុំបៀតបៀនអ្នកដទៃកុំបៀតបៀនសត្វទាំងឡាយណាដែលជាសត្វដោយចេតនានៃចិត្តថាយើងធ្វើវាសម្លាប់វាតែបើយើងទៅសម្លាប់ដើម្បីថាអាត្មាអញសម្លាប់ដើម្បីយកមក
sang ở chỉ vượt anh ru thế cùng bậc ca đôi mình miên ca mà đó hoặc ấy mà hoặc ấy tai nó không ở sầm maiโบราณถึงมุนนั่นเป็นพระคือการเปิดจังเนี่ยผัวโคกุมมาจุนูนั่นกูก็จุดเบียบละขนาดจังเนี่ยนะแต่โคกุมภูมินั่นเจ๊ไอ้ยังนั้นโคกุมพวกนี้เจ๊ไอ้นี่โซ่กี่มุนนี่จุกเนี้ยที่ซาละบองเนี่ยไอ้ตาหนังไก่ไอ้พี่ตาเอาบุญนี้ก็เพียงมันเรียนไว้ไปได้ทรงสังคัดกัดใครแบบใบไอ้หลักคือสังนับมันจุกพี่ตาเอาติดปีติใบติบุญมาต่อติดจังบ้านมันวิบอทรงเอากายทรงกระดูกลี้จุดนี้มันเป็นเอาคลายแต่ตรงชมบุญในเรื่องราวไปจนเนื้อในเพื่อปฏิบัติในตะถะพุทธคุณสำหรับมุมเบอร์ทรงเอากายทรงกระดูก